Hello សួស្តីអ្នកទាំងអស់គ្នានេះគឺជាឆ្នាំ Hero ហើយសម្រាប់ទៅនេះគឺខ្ញុំមានពីផាសសម្រាប់ចែកជូនអ្នកទាំងអស់គ្នាទស្សនាផាត1គឺខ្ញុំលេង Solo បាន6 kill win ហើយផាត2 Squad បានតែ1 kill win ទេអ្នកទាំងអស់គ្នាហើយអ្នកមកថ្មីចុច Subscribe អ្នកមួយផងហើយបើចូលចិត្ត Video កុំភ្លេចចុច Like ម្នាក់មួយផងអរគុណពីរីទស្សនាទាំងអស់គ្នា